ចាប់ពីពេលនេះតទៅឲ្យតែមានពិព័រណ៍កសិកម្មកម្មវិធីលើកស្ទួយអំពីកសិផលជាតិខ្មែរទីនោះត្រូវតែមានសម្បកកងម៉ាក់ Silon ជំរាបសួរបងប្អូនទាំងគ្នាស្វាគមន៍បងប្អូនទាំងគ្នាសាជាថ្មីមកកានវីដេអូថ្មីរបស់ Cambodia ថ្ងៃនេះយើងផ្លាយតិចពីព្រោះដោយសារតែរាល់ដងបងប្អូនទាំងគ្នាប្រកាសជាបានឃើញតាក់ទងទៅនឹងបទបង្ហាញស្ដីអំពីរថយន្តថ្មីថ្មីកលលឿននៃការថែទាំព័ត៌មានក្រៅនៅក្នុងស្រុកតាក់ទងទៅនឹងវិស័យយានយន្តដែលនៅក្នុងថ្ងៃនេះយើងបានចូលរួមតាក់ទងទៅនឹងពីពណ៌កសិកម្មភូមិកសិផលខ្មែរដោយនៅក្នុងនោះផងដែរក៏មានការចូលរួមដែលមិនអាចខ្វះបាននោះគឺតាក់ទងទៅនឹងសម្បកកង់ដែលផលិតនៅក្នុងប្រទេសកម្ពុជាដែលធំជាងគេបំផុតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសខេត្តស្វាយរៀងគឺសម្បកកង់ Mac Silon ជាផងដែរថាការពិព្រឹកមិញនេះថ្ងៃទី1បាទនៅផ្សារទំនើប271 Mega Mall ក៏មានការអញ្ជើញចូលរួមក្រុមអធិបតីដ៏គង់ពោះរបស់លោកជំទាវបណ្ឌិតពេជ្រចន្ទមនីហ៊ុនម៉ាណែតស្ត្រីទី1នៃកម្ពុជាដើម្បីចូលរួមតាក់ទងទៅនឹងពិព័រណ៍កសិកម្មភូមិកសិផលខ្មែរនិងវេទិកាពិភាក្សារសជាតិកសិផលខ្មែរដែលជាការចូលរួមគាំទ្រលើកស្ទួយនៅផលិតផលក្នុងស្រុកផងដែររួមជាមួយនឹងការប្រគំតន្ត្រីពីតារាប្រុសស្រីល្បីៗប្រចាំនៅព្រះរាជាណាចក្រកម្ពុជាផងដែរឥឡូវនេះយើងងាកមកមើលអំពីផលិតផលរបស់ Silon Silon គូបញ្ជាក់ផងដែរថាសម្រាប់ផលិតផលសម្បកកង់ម៉ាក់ Silon នេះសម្រាប់រោងចក្រផលិតនៅក្នុងប្រទេសកម្ពុជារបស់យើងបានធ្វើការនាំចេញរហូតដល់ជាង30ប្រទេសរួចមកហើយដែលនៅក្នុងនោះមានប្រទេសថៃក៏ប្រើប្រាស់នៅផលិតផលដែលផលិតនៅក្នុងប្រទេសកម្ពុជាផងដែរហើយមិនត្រឹមតែប៉ុណ្ណោះទេសូម្បីតែសហរដ្ឋអាមេរិកជប៉ុនអញ្ចឹងសម្រាប់សម្បកកង់មួយនេះគឺបានផ្ដល់នៅទំនុកចិត្តស្ទើរតែពីពេញពិភពលោកហើយបងប្អូនទាំងគ្នាអ្វីមួយទៀតដែលសំខាន់សម្រាប់សម្បកកង់ Silon នេះមកដល់នឹងពេលបច្ចុប្បន្ននេះបងប្អូនទាំងគ្នារាល់ការគ្រប់គ្រងទាំងអស់គឺប្រើប្រាស់នៅកស៊ូខ្មែររបស់យើង 100% តែម្ដងនេះគឺជាចំណុចមួយដែលសំខាន់ហើយនេះបានជាយើងតែងតែទទូចចង់ឲ្យបងប្អូនទាំងគ្នាធ្វើការគ្រប់គ្រងនៅកសិផលជាតិខ្មែររបស់យើងដែលស្ថាប័ន Silon បានចូលរួមចំណែកនៅក្នុងវិស័យសូម្បីតែវិស័យអប់រំវិស័យអប់រំតាក់ទងទៅនឹងជួរកស៊ូខ្មែររបស់យើងនេះណាក៏បានផ្ដល់នៅអាហារូបករណ៍សម្រាប់សាលាតិចណូផ្ទាល់ផងដែរនេះគឺជាចំណុចមួយដែលពិសេសសម្រាប់រោងចក្រផលិតសម្បកកង់ Mac Silon ហើយអ្វីដែលកាន់តែពិសេសទៀតបងប្អូនគ្នាសម្រាប់រោងចក្រដំណាក់កាលទី3របស់ Silon ក៏កំពុងតែខិតជិតមកដល់ហើយមានតែជិតបញ្ចប់ហើយអញ្ចឹងបងប្អូនគ្នាសម្រាប់នៅពេលដែលរោងចក្រដំណាក់កាលទី3របស់ Silon បានធ្វើការបញ្ចប់ហើយណាសម្រាប់ការផលិតសម្បកកង់សមត្ថភាពនៃការផលិតឈានរហូតដល់33លានកង់ក្នុងមួយឆ្នាំហើយនេះហើយតម្រូវការនៃការប្រើប្រាស់នៅជួរកស៊ូខ្មែររបស់យើងកាន់តែមានតម្រូវការខ្ពស់ហើយកំណើននៃឱកាសការងារសម្រាប់បងប្អូនទាំងអស់គ្នាដែលជាកម្មករជំនាញទៅលើផ្នែកកស៊ូនេះកាន់តែមានតម្រូវការខ្ពស់ផងដែរនេះគឺជាដំណឹងល្អមួយសម្រាប់បងប្អូនទាំងអស់គ្នាហើយក៏ដូចជាមោទនភាពមួយដែលកម្ពុជាយើងអាចមានរោងចក្រខ្នាតយក្សដែលអាចផលិតនៅសម្បកកង់នាំចេញទៅជាង130ប្រទេសបងប្អូនទាំងអស់គ្នាហើយតាមការបញ្ជាក់ពីគណៈគ្រប់គ្រងរបស់ Silon Thai Cambodia បានបញ្ជាក់ផងដែរថាឲ្យតែមានវេទិកាក៏ដូចជាកម្មវិធីពិព័រណ៍ដែលជួយគ្រប់គ្រងដល់កសិផលជាតិខ្មែររបស់យើងជាពិសេសគឺដំណាំកស៊ូនេះត្រូវតែមានការចូលរួមពីរោងចក្រផលិតសម្បកកង់ Mac Silon ផ្ទាល់តែម្ដងហើយនេះគឺជាការចូលរួមមួយចូលរួមចំណែកក្នុងការលើកកម្ពស់នៅកសិផលជាតិខ្មែរយើងផ្ទាល់ផងដែរហើយនេះបងប្អូនទាំងនេះសិតតែជាកស៊ូខ្មែររបស់យើងនេះគាត់មានក្រុមហ៊ុនដែលផ្គត់ផ្គង់សម្រាប់
រោគចាក់ផលិតសម្បកកង់ម៉ាក់សៃឡុងតតែម្ដងហើយនេះគឺតាក់ទងទៅនឹងកលាកង់ក៏ដូចជា material ទម្រាំគេអាចផលិតបានជាសម្បកកង់នេះហើយជាក់ស្ដែងសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំធ្លាប់បានចេញវីដេអូច្រើនហើយតាក់ទងទៅនឹងដំណើរទស្សនកិច្ចរបស់ខ្ញុំទៅកាន់រោងចាក់ផលិតសម្បកកង់ដែលធំជាងគេបំផុតនៅក្នុងប្រទេសកម្ពុជារបស់យើងនៅឯតំបន់សេដ្ឋកិច្ចពិសេសខេត្តស្វាយរៀងផ្ទាល់ហើយខ្ញុំទទួលបានអារម្មណ៍ថារំភើបហើយក៏រីករាយខ្លាំងដែរដោយសារតែបានបំពាក់ជាមួយនឹងបច្ចេកវិទ្យាដែលទំនើបខ្លាំងបែបនេះបងប្អូនទាំងគ្នាហើយអ្វីមួយទៀតណាគឺបងប្អូនទាំងគ្នាកុំតន់អាស្ដាប់បងប្អូនទាំងគ្នាមកសាកសិនមិនដឹងពីព្រោះដោយសារខ្ញុំធ្លាប់បានទទួលបាននៅមតិរិះគន់ជាច្រើនអាចថាគាត់លើកអំពីផលិតផលថាអញ្ចឹងថាអញ្ចោះអញ្ចឹងណាក៏ប៉ុន្តែបងប្អូនទាំងគ្នាបើបានមកសាកផ្ទាល់មកប៉ះផ្ទាល់បានដឹងថាផលិតផលនេះវាមានភាពអស្ចារ្យប៉ុណ្ណាមានតែជួយអន្សំចាយយើងហើយជួយគ្រប់គ្រងនៅកសិផលជាតិខ្មែររបស់យើងជួយសេដ្ឋកិច្ចជាតិខ្មែររបស់យើងបង្កើនឱកាសការងារឲ្យបងប្អូនប្រជាពលរដ្ឋរបស់ខ្មែររបស់យើងហើយយើងបានប្រើប្រាស់នៅផលិតផលដែលផលិតនៅក្នុងស្រុកទៀតបងប្អូនទាំងគ្នានេះគឺជាចំណុចមួយដែលសំខាន់បំផុតហើយដូចខ្ញុំបានបញ្ជាក់កុំភ្លេចបងប្អូនទាំងគ្នាមិនបាច់ស្ដាប់ខ្ញុំក៏បានដែរតែបងប្អូនទាំងគ្នាកុំភ្លេចមកសាកខ្លួនឯងតែផ្ទាល់ពីព្រោះឥឡូវនេះក៏កំពុងតែមានការលក់បញ្ចុះតម្លៃដើម្បីឲ្យបងប្អូនទាំងគ្នាយកទៅប្រើប្រាស់ឲ្យកាន់តែមានទំនុកចិត្តហើយរាល់ការផលិតទាំងអស់ណាបងប្អូនណាឆ្លងកាត់នៅសង្វាក់ផលិតកម្មលំអន់ជាមួយនឹងបច្ចេកវិទ្យា AI ដែលដើរទាន់សម័យកាលមែនទែនហើយជាពិសេសសម្រាប់ប្រវត្តិរោងចក្រផលិតសម្បកកង់សៃឡុននេះបងប្អូនទាំងគ្នាគឺជារោងចក្របង្កើតលើម៉ាស៊ីនសម្រាប់លក់ឲ្យទៅរោងចក្រផលិតសម្បកកង់ហើយរឿងអីដែលខ្លួនឯងមានរោងចក្រដែលផលិតម៉ាស៊ីនសម្រាប់ផលិតសម្បកកង់ហើយនេះនៅពេលដែលខ្លួនឯងមានផលិតសម្បកកង់ហើយនេះហេតុអីបានត្រូវថាអត់មានគុណភាពអញ្ចឹងគុណភាពច្បាស់ជាគុណភាពមួយកម្រិតស្តង់ដារអន្តរជាតិពីព្រោះដោយសារសម្បកកង់ម៉ៃសៃឡុននេះណានាំចេញទៅសឹងតែស្ទើរពេញពិភពលោកហើយបងប្អូនទាំងគ្នាហើយជាក់ស្ដែងសម្រាប់ទីផ្សារប្រទេសកម្ពុជារបស់យើងរោងចក្រដែលផលិតនៅក្នុងប្រទេសកម្ពុជារបស់យើងបាននាំចេញទៅជាង30ប្រទេសរួចមកហើយនេះបងប្អូនទាំងគ្នាសៃឡុនគាត់អត់ចោលទេសូម្បីតែប្រាប់កាន់រូបថតរបស់យើងហ្នឹងណាក៏គាត់មានដាក់បញ្ជាក់ដែរពីព្រោះដោយសារតែតំណាងឲ្យខ្មែររបស់យើងអញ្ចឹងគាត់បានដាក់ឲ្យសម្បកកង់ដែលផលិតចេញអំពីជាកាស៊ូខ្មែររបស់យើងកន្លែងនេះខ្ញុំអាចបន្ថែមទៀត 100% បងប្អូនទាំងគ្នាអញ្ចឹងកន្លែងនេះគឺការលើកស្ទួយតាក់ទងទៅនឹងសេដ្ឋកិច្ចខ្មែររបស់យើងអញ្ចឹងកុំភ្លេចគាំទ្រកសិផលជាខ្មែរគាំទ្រសម្បកកង់ម៉ាក់សៃឡុនហើយអរគុណបងប្អូនទាំងគ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់សូមគ្រប់ជូនពរបងប្អូនទាំងគ្នាទទួលបាននូវសំណាងល្អនិងសុភមង្គលពីខ្ញុំនិងក្រុមការងាររបស់ Kemoto និងផលិតផលដែលផលិតនៅក្នុងប្រទេសកម្ពុជាសូមអរគុណនិងសូមជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយ។